បាទសួស្តីចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យស្វែងយល់អំពីក្រុមពាក្យ clear ហើយនឹងល្បះមួយចំនួនដែលគេតែងតែប្រើប្រាស់តាក់ទងទៅនឹងការនិយាយអំពីបញ្ហាសុខភាពប្រចាំថ្ងៃរបស់មនុស្សយើងណាបាទអញ្ចឹងថ្ងៃនេះអ្នកទាំងអស់គ្នានឹងស្វែងយល់ជាមួយខ្ញុំហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់អំពីបាទពាក្យថា sick ហើយនឹងពាក្យថា ill ដែលជាទូទៅគឺអ្នកទាំងអស់គ្នាច្បាស់ជាឮអំពីការនិយាយតាក់ទងទៅនឹងសុខភាពដែលយើងតែងតែជួបផ្ទះនោះឧទាហរណ៍ដូចជា I'm sick ឬក៏ I'm ill បាទអញ្ចឹងចង់បង្ហាញអ្នកទាំងអស់គ្នាដែរថារវាងពាក្យទាំងពីរនេះយើងបកប្រែមកជាភាសាខ្មែរយើងមានន័យថាឈឺដូចគ្នាណាតែអ្នកទាំងអស់គ្នាអាចសម្គាល់ដែរថាពេលណាយើងគួរប្រើ sick ហើយពេលណាយើងគួរប្រើ ill អូខេបាទអញ្ចឹងដំបូងគេនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីពាក្យ sick មុនបាទ sick វាគឺជាពាក្យមួយដែលយើងបកប្រែមកថាឈឺប៉ុន្តែយើងសំដៅទៅលើប្រភេទជំងឺហ្នឹងជាលក្ខណៈបែបរយៈពេលខ្លីបាទរយៈពេលខ្លីហើយវាគឺជាការបញ្ជាក់អំពីគេហៅថាសភាពបែបមិនស្រួលខ្លួនណាបាទ nausea ជាលក្ខណៈបែបមិនសូវស្រួលខ្លួនរបស់មនុស្សយើងអូខេហើយពាក្យនេះវាក៏មិនសូវជាលក្ខណៈគេហៅថាបែបផ្លូវការខ្លាំងណាស់ដែរបាទឯចំណែកពាក្យ ill វិញបាទវាអាចខុសគ្នាជាមួយនឹងពាក្យ sick ill វាអាចប្រើដើម្បីបង្ហាញអំពីប្រភេទជំងឺដែលវាមានរយៈពេលវែងបាទដូចជាពាក្យ cancer បាទដូចជាពាក្យ pneumonia បាទ pneumonia នេះគឺមានន័យថាការរលាកសួត cancer ហ្នឹងជំងឺមហារីកអញ្ចឹងប្រភេទជំងឺដែលវាមានរយៈពេលហ្នឹងវែងនេះជាប្រភេទជំងឺដែលវាឈឺបែបត្រូវការពេលវេលាយូរក្នុងការព្យាបាលនោះអញ្ចឹងគឺគេតម្រូវឲ្យយើងប្រើប្រាស់ជាមួយនឹងពាក្យ ear បាទនេះជាសេចក្តីបញ្យល់របស់ភាសាអង់គ្លេសដែលអ្នកទាំងអស់គ្នាអាចចំណាំវាបានហើយលក្ខណៈពិសេសរបស់ ill មួយទៀតនោះគឺវាអាចប្រើប្រាស់សម្រាប់បង្ហាញអំពីប្រភេទជំងឺឬក៏ការមិនស្រួលខ្លួនរបស់មនុស្សយើងរយៈពេលខ្លីបានដូចជាពាក្យ sick ដូចគ្នាអញ្ចឹងដែរអញ្ចឹងណាអញ្ចឹងឧទាហរណ៍ដូចជាឈឺក្បាលបាទឧទាហរណ៍ដូចជាផ្ដាសាយដែលមានរយៈពេលខ្លីដូច្នេះអ្នកទាំងអស់គ្នាក៏អាចយកពាក្យ sick ហើយនឹង ill មកប្រើបានដែរថ្ងៃក្រោយអ្នកទាំងអស់គ្នាអាចស្វែងយល់ថាវាជាប្រភេទជំងឺបែបរយៈពេលវែងឬក៏រយៈពេលខ្លីអូខេហើយអ្នកទាំងអស់គ្នាគួរប្រើមួយណារវាងពាក្យ sick ហើយនិងពាក្យ ill ហើយលើសពីនោះទៅទៀតជាការបង្ហាញចេញពីសៀវភៅវចនានុក្រម Lawman បានប្រាប់ថា sick គឺជា American English ហើយ ill គឺជា British English បាទអញ្ចឹងមានន័យថា ill វាជាការប្រើប្រាស់របស់ភាសាអង់គ្លេសបែបចក្រភពអង់គ្លេសហើយ sick វាគឺជាការប្រើប្រាស់បែបលក្ខណៈគេហៅថា American English បាទអញ្ចឹងនេះជាភាពខុសប្លែកគ្នារវាងពាក្យទាំងពីរហ្នឹងហើយទី2ខ្ញុំក៏ចង់បង្ហាញរវាងពាក្យ ill និងពាក្យ sick ដែលយើងតែងតែប្រើប្រាស់ជាមួយនឹងប្រភេទគេស័ព្ទមួយចំនួនណាអញ្ចឹងនៅទីនេះខ្ញុំចង់លើកពីគេស័ព្ទ2យកមកនិយាយនោះគឺ feel ហើយនិង to be បាទអញ្ចឹងមានន័យថាពេលខ្លះយើងនិយាយថា I feel sick បាទហើយពេលខ្លះទៀតក៏យើងនិយាយថា I am sick បាទអញ្ចឹងរវាងគេស័ព្ទ to be ហើយនិងគេស័ព្ទ feelអញ្ចឹងអ្នកទាំងអស់គ្នាស្វែងយល់មើលថាតើវាអាចខុសគ្នាដូចម្តេចដែរអូខេ I feel sick ខ្ញុំមានអារម្មណ៍ថាឈឺ I am sick មានន័យថាខ្ញុំឈឺអញ្ចឹងបើគិតតាមអត្ថន័យខ្មែររបស់យើងបាទជាទូទៅហើយជាអ្នកទាំងអស់គ្នាអាចយល់មួយគ្រាន់តែជាលក្ខណៈមានអារម្មណ៍ I feel sick បាទមានអារម្មណ៍ថាឈឺអញ្ចឹងបាទទីពិតឧទាហរណ៍ដូចជាយើងកំពុងតែធ្វើការអញ្ចឹងណាស្រាប់ធ្វើការទៅវាហាក់ដូចជាមានអារម្មណ៍នឹងធ្វើមុខអូខេបាទមានអារម្មណ៍នឹងដូចជារៀងស្រីវស្រាញបាទមានអារម្មណ៍ដូចជារៀងក្តៅខ្លួនបាទនោះគឺយើងអាចប្រើជាមួយនឹងគេស័ព្ទ feel បានអូខេឧទាហរណ៍ដូចជា I feel sick I feel miserable I feel dizzy បាទជាដើមអញ្ចឹងណាអញ្ចឹងយើងអាចយកមកប្រើជាមួយនឹងគេស័ព្ទ feel ប៉ុន្តែជាមួយនឹងពាក្យ sick វិញ sick មានន័យថាអ្នកទាំងអស់គ្នាបានជឿហើយឧទាហរណ៍ថាបើផ្ដាសាយយើងបានផ្ដាសាយហើយអញ្ចឹងណានោះគឺត្រូវបានគេនិយាយជាមួយនឹងគេស័ព្ទ to be ឧទាហរណ៍ថា I am ill ឬក៏ I am sick មានន័យថាអ្នកទាំងអស់គ្នាឈឺហើយអញ្ចឹងអាចបានមកធ្វើការទេអាចសម្រាប់នៅផ្ទះគេនឹងក្រែអញ្ចឹងណាបាទអញ្ចឹងនេះគឺជាភាពខុសប្លែកគ្នាដែរ
rồi viếng ca pra chỉ mùi nâng kể sắp tèng phí nì đây này tầng ngọc nghĩa ai chùm nắm và nơi nông ca pra chỉ từ tới rồi bọc phía sau ok và hai giờ mình to từ nick trong vòng hai nè tầng ngọc nghĩa mùi chùm nói tiết ông pi ca pra rồi viếng kể sắp từ bí hai chỉ mùi nâng kể sắp hẹp đại pra mình check ông pi ra tha common health problem bảo chứ nó chỉបញ្ហាសុខភាពជាទូទៅរបស់មនុស្សយើងអញ្ចឹងមានពេលខ្លះអ្នកទាំងអស់គ្នាលើគេនិយាយជាមួយនឹងគេសត្វទ្វីបាទប៉ុន្តែមានពេលខ្លះទៀតត្រូវបានគេប្រើប្រាស់ជាមួយនឹងគេសត្វហេបបាទអញ្ចឹងខ្ញុំក៏ចង់បញ្ជាក់នៅទីនេះផងដែរជាមួយនឹងការប្រើប្រាស់រវាងគេសត្វទ្វីហើយនិងគេសត្វហេបនៅក្នុងការបញ្ជាក់អំពីលក្ខណៈជាជំងឺជាធម្មតារបស់មនុស្សយើងណាឧទាហរណ៍ I have a headache ឧទាហរណ៍ I am miserable ឧទាហរណ៍ I am cold ឬក៏ I have a cold អញ្ចឹងតើទាំងអស់នេះវាមានភាពខុសប្លែកគ្នាដូចម្តេចដែរបាទអញ្ចឹងខ្ញុំនឹងជួយបញ្យល់បន្ថែមទៅលើការប្រើប្រាស់រវាងកិរិយាសព្ទទាំងពីរបាទអញ្ចឹងជាទូទៅនៅក្នុងភាសាអង់គ្លេសកាលណាបើអ្នកទាំងអស់គ្នាចង់ប្រើប្រាស់បង្ហាញអំពីលក្ខណៈបែប health condition បាទនិយាយអំពីស្ថានភាពរបស់សុខភាពមនុស្សយើងគឺគេតម្រូវឲ្យយើងប្រើប្រាស់ជាមួយនឹងកិរិយាសព្ទ have បាទអញ្ចឹងឧទាហរណ៍ដូចជា I have a cold បាទខ្ញុំផ្ដាសាយណា I have a cold ខ្ញុំផ្ដាសាយអញ្ចឹងគឺប្រើប្រាស់ជានិច្ចជាមួយនឹងកិរិយាសព្ទ have បាទអញ្ចឹងនៅទីនេះមានប្រភេទគេហៅថា common health problem មួយចំនួនដែលអ្នកទាំងអស់គ្នាអាចស្វែងយល់ផងដែរតែមនុស្សយើងតែងតែជួបប្រទះនៅក្នុងការរស់នៅជាប្រចាំថ្ងៃអញ្ចឹងណាបាទជួនអីក៏ឈឺក្បាលឈឺពោះឈឺខ្នងឈឺធ្មេញឈឺចង្កេះឈឺអីអញ្ចឹងណាបាទអញ្ចឹងខ្ញុំបាទឲ្យពាក្យទាំងអស់នោះមួយចំនួនដល់អ្នកទាំងអស់គ្នាដែរដើម្បីឲ្យយើងបាទសំណប់យកទៅនិយាយនៅពេលណាដែលយើងមានបញ្ហាទាំងអស់នោះបាទអញ្ចឹងដូចជាខ្ញុំនិយាយមិញអញ្ចឹង I have a cold ខ្ញុំផ្ដាសាយ I have a cough ខ្ញុំក្អក I have diarrhea បាទ diarrhea យើងអាចសរសេរអំពីបែបជាលក្ខណៈអាមេរិកហើយនិងជាលក្ខណៈបែបអង់គ្លេសបាទខ្ញុំរាកបាទ diarrhea ហ្នឹងគឺរាក I have a headache ខ្ញុំឈឺក្បាល I have a fever បាទ I have a fever ខ្ញុំគ្រុន I have the flu បាទមានន័យថាគ្រុនផ្ដាសាយធំអូខេបាទ the flu I have an earache ខ្ញុំឈឺត្រចៀក I have heartburn មានន័យថាឆ្អល់ចុងដង្ហើមឆ្អិតឆ្អល់ចុងដង្ហើមអញ្ចឹងណា I have a stomach ache បាទខ្ញុំឈឺពោះ I have a burn ខ្ញុំរលាកបាទអញ្ចឹង burn គឺរលាកទឹកក្តៅរលាកអីក៏ដោយជាលក្ខណៈរលាកអូខេ I have a toothache បាទខ្ញុំឈឺធ្មេញ I have a sore throat ខ្ញុំឈឺក I have a sprain បាទខ្ញុំគ្រឹកឬក៏ថ្លោះOkay I have a backache ខ្ញុំឈឺខ្នងឬក៏កន្លែងនេះយើងអាចនិយាយថាអាចឈឺចង្កេះឈឺខ្នងអញ្ចឹងណា I have a sunburn មានន័យថាខ្ញុំរលាកកម្ដៅថ្ងៃអញ្ចឹងអានេះសំដៅទៅលើប្រភេទគេហៅថាជាសកម្មភាពមួយទីហោអ្នកទាំងអស់គ្នាទៅលេងនៅខាងក្រៅអញ្ចឹងណាហើយយើងមិនបានពាក់អាវដែលវែងហើយនៅពេលដែលត្រឡប់មកផ្ទះវិញអាស្នាមខ្មៅជាំដែលយើងមើលឃើញទៅលើកន្លែងមួយចំនួនដែលយើងបានពាក់អាវនៅលើស្បែកនៅលើសាច់របស់យើងអញ្ចឹងអាហ្នឹងគេហៅថាជា sunburn ណាជា sunburn មានន័យថាវារលាកទៅនឹងកម្ដៅថ្ងៃបាទ I have a chicken pox បាទ chicken pox ហ្នឹងគឺអត់ស្វាយហើយមួយទៀត I have a rash មានកន្ទួលនៅលើស្បែក I have an insect bite បាទ I have an insect bite មានន័យថាសត្វល្អិតតិចឬក៏ខាំអូខេបាទអញ្ចឹងនេះគឺជាប្រភេទគេហៅថាជា common health problem មួយចំនួនដែលមនុស្សយើងតែងតែបាទកើតមាននៅក្នុងការរស់នៅជាប្រចាំថ្ងៃហ្នឹងគេហៅថាជាលក្ខណៈបែបជំងឺធម្មតាអញ្ចឹងណាបាទហើយក្នុងនោះក៏វាមានពាក្យមួយចំនួនដែលយើងអាចយកមកនិយាយតាក់ទងទៅនឹងអាការៈរបស់ជំងឺមួយចំនួនដែរដូចជា blocked nose បាទ I have a blocked nose មានន័យថាតឹងច្រមុះអញ្ចឹងចង់ប្រាប់គេថាខ្ញុំតឹងច្រមុះអូខេ I have a blocked nose បាទ I have a runny nose មានន័យថា here's bow runny nose ហ្នឹងគឺច្រមុះយើងវា here's bow គេហៅថា runny nose I have hangover មានន័យថាធីងធងអញ្ចឹងវាដូចជាមិនសូវស្រួលនៅក្នុងខ្លួននេះជាដើរទៅធ្ងន់មកជាហៀងធ្ងន់ក្បាលធ្ងន់អីអញ្ចឹងណាហ្នឹងគេហៅថា hangover
I have blur vision បាទ blur vision មើលទៅវាស្វាំងស្រប់បាទមានន័យថាព្រើភ្នែកមើលវាមិនសូវច្បាស់អូខេអញ្ចឹងនៅក្នុងពាក្យថា blur vision ហើយក្នុងនោះអ្នកទាំងអស់គ្នាអាចចំណាំផងដែរជាមួយនឹងគេស័ព្ទ to be បាទគេស័ព្ទ to be គឺយើងអាចយកមកបញ្ជាក់នៅក្នុង common help problem នេះទៅលើពាក្យណាដែលជាប្រភេទគេហៅថាជា adjective យើងប្រើវាជាលក្ខណៈ adjective ណាឧទាហរណ៍ដូចជា I'm itchy មានន័យថាខ្ញុំរមាស់អូខេ I'm dizzy ខ្ញុំវិលមក I'm sick ឬក៏ I'm ill ខ្ញុំឈឺ I am miserable ខ្ញុំអត់សូវស្រួលខ្លួន I am faint ខ្ញុំខ្សោយអស់កម្លាំងអូខេ I'm tired hot hell បាទអញ្ចឹងនេះគឺជាភាពខុសប្លែកគ្នាមួយចំនួនផងដែរដែលវាតកតងទៅនឹងការប្រើប្រាស់គេស័ព្ទ to be ហើយនិងគេស័ព្ទ to have តកតងទៅនឹងគេហៅថា help common problem របស់យើងហ្នឹងអូខេបាទអញ្ចឹងសង្ឃឹមថាការបង្ហាញនេះអាចជួយអ្នកទាំងអស់គ្នាឲ្យយល់ដឹងថែមមួយកម្រិតថែមទៀតបាទអញ្ចឹងបន្ទាប់ទៅទីនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាផងដែរអំពីការប្រើប្រាស់បាទជាមួយនឹងពាក្យមួយចំនួនដែលវាអាចពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពរបស់មនុស្សយើងណាអញ្ចឹងដូចជាយើងមុតយើងអីអញ្ចឹងដំបៅរបស់យើងឬក៏ស្នាមមុតនឹងវាអាចคลายឬក៏ជារោគមួយដែលវាអាចឆ្លងមកពីរបស់នេះរបស់នោះបាទអញ្ចឹងទាំងអស់គ្នាគួរតែប្រើជាមួយនឹងពាក្យអីជាភាសាអង់គ្លេសបាទអញ្ចឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នានោះគឺជាគេអាស័ព្ទ infect បាទ infect យើងបកប្រែជាភាសាខ្មែរមកថាឆ្លងណាបាទឆ្លងប៉ុន្តែបើជំងឺដែលវាคล้ายក៏យើងអាចប្រើជាមួយនឹងពាក្យ infect នេះដែរបាទវាទៅជាគុណនាមទៅជា infected អូខេ infected cat មានន័យថាស្នាមមុតដែលคล้ายអញ្ចឹងណាអូខេបាទអញ្ចឹងយើងស្វែងយល់ជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹង infect គេបញ្យល់ជាភាសាអង់គ្លេសប្រើថា to give somebody a disease ឬក៏មួយទៀតយើងនិយាយថា to pass disease to a person animal or plant បាទអញ្ចឹងអត្ថន័យរបស់វាមានន័យថាធ្វើឲ្យនរណាម្នាក់មានជំងឺបាទឧទាហរណ៍ដូចជា people with the virus may feel perfectly well but they can still infect others អូខេចាំមានន័យថាមនុស្សដែលមានមេរោគហ្នឹងអាចមានអារម្មណ៍ប្រសើរឡើងវិញប៉ុន្តែពួកគេអាចនៅតែចម្លងដល់អ្នកដទៃបានបាទអញ្ចឹង infect other មានន័យថាចម្លងដល់អ្នកដទៃបាទហើយនៅក្នុង structure របស់វាយើងអាចនិយាយជាមួយថា be infected with ឬក៏ by something បាទមានន័យថាចម្លងឬក៏ឆ្លងដោយសារអ្វីមួយបាទឧទាហរណ៍អាចថា all the potato plants are infected with a virus មានន័យថាដើមប៉េងប៉ោះទាំងអស់នេះបាទត្រូវបានឆ្លងដោយប្រភេទមេរោគបាទអញ្ចឹងនេះគឺជាការប្រើប្រាស់ជាមួយនឹងគេអាស័ព្ទ infect ដែលអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់ជាមួយនឹងប្រភេទគេហៅថាជំងឺមួយចំនួនដែលវាឆ្លងហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្វែងយល់ពាក្យពីរទៀតនោះគឺតាក់ទងទៅនឹងក្រោយពីអ្នកទាំងអស់គ្នាបាទមានជំងឺឬក៏ជំងឺកើតឡើងមកដល់មនុស្សយើងហើយវាអាចជាទៅវិញណាវាសះស្មោយទៅវិញថាតើយើងគួរតែប្រើជាមួយនឹងពាក្យអ្វីឬក៏បាទពាក្យមួយណាអញ្ចឹងនៅទីនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាចំនួន2រវាងពាក្យ recover ហើយនិងពាក្យ heal បាទអញ្ចឹងពាក្យនេះជាភាសាខ្មែរយើងបកប្រែមកថាជាសះស្បើយដូចគ្នាតែការប្រើប្រាស់វាមានលក្ខណៈខុសគ្នាបន្តិចអូខេអញ្ចឹងសូមស្វែងយល់ជាមួយខ្ញុំបាទអញ្ចឹងពាក្យ recover បាទ recover ជាគេអាស័ព្ទមានន័យថា to get better after an illness accident shock etc អញ្ចឹងពាក្យ recover នេះមានន័យថាយើងទទួលបានសភាពប្រសើរបាទពីជំងឺបាទពីការគ្រោះថ្នាក់ណាមួយអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងបាន get better មានន័យថាបានប្រសើរមកវិញអញ្ចឹងយើងអាចប្រើជាមួយនឹងពាក្យថា recover ឧទាហរណ៍ after a few days of fever she began to get recover បាទមានន័យថាបន្ទាប់ពីនាងបានគ្រុនពី3ថ្ងៃមកឥឡូវនេះនាងចាប់ផ្ដើមប្រសើរបាទប្រសើរហើយចាប់ផ្ដើមជាសះស្បើយបន្តិចម្ដងហើយអូខេបាទអញ្ចឹងនេះជាការប្រើប្រាស់ជាមួយនឹងពាក្យ recover ហើយជាមួយនឹងពាក្យ heal វិញគឺអត្ថន័យរបស់វាជាភាសាអង់គ្លេសមានន័យថា to make or become well again especially after a cut or other injury អញ្ចឹងយើងបកប្រែមកថាវាជាសះស្បើយដែរប៉ុន្តែនៅទីនេះគឺសំដៅថាទៅលើស្នាមរបួសឬក៏គេហៅថាការគ្រោះថ្នាក់អញ្ចឹងណា
Chẳng đôi chỉ miền Nam một Nam ấy chẳng chỉ đám đại dương ai chia xa xa bao em pí rồi buông nút dương ai vô bị hiếu ní mà bài chỉ mùi xong chầm năm ngọt này là từ nít cái dương sẵn đại từ lỡ một phê này được buộc một phê này cà rồng cua và đòi bạc po từ lỡ riêng cài rồi bỏ dương chẳng Nam được buộc rồi có ca cua nặng nút vì ai chia làng vinh mốc cứ dương bài chỉ mùi nằm biết hiếu rồi có kể sắp hiếu nửa ngày. Okay, with the whole it took 3 months for my arm to heal properly. Miền này tha vì chừng này bị bay thải vừa đầy bọc nhôm nữa nghe. Át chia sạc sờ bòi bàn rồi sao một quỳnh. Okay, bạn chứng ní cứ chia phiếp đây không phải khi đánh rồi viếng bị tha recovery rồi có recover cho mùi nằm bị heal rồi có healing nữa ngày. Okay. Bạn chân ở bờ sân trên này tao khní là toàn ở quay để khi bạn ở phần dưới là không nhà điền y tế xôm này tao khní ai comment là thằng cao mất cho mình báo chú này tao khní bạn và ok chân trong cáo chúng tôi tao khní sau bye bye.